បាទជំរាបសួរបងប្អូនប្រហែលជាបានដឹងច្បាស់ហើយថាតកតងមួយនឹងការជួបជុំមនុស្សជាច្រើននៅប្រាសាទអង្គរវត្តនឹងមានព្រឹត្តិការណ៍អ្វីនេះគឺជាព្រឹត្តិការណ៍សមរិត្រីដែលព្រឹត្តិការណ៍នេះតែងតែកើតឡើងជារៀងរាល់ខែ3ឬក៏ខែមិនិនានៅចន្លោះថ្ងៃទី21ដល់ថ្ងៃទី23អញ្ចឹងមានរយៈពេល3ថ្ងៃព្រឹត្តិការណ៍សមរិត្រីឬក៏ភាសាមួយយើងនិយាយថាថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តគឺចំកំពូលកណ្ដាលតើថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តចំកំពូលកណ្ដាលហ្នឹងមានតែក្នុងរយៈពេល3ថ្ងៃហ្នឹងឬក៏យ៉ាងម៉េចដែរតាមពិតទៅមិនមែនមានតែរយៈពេល3ថ្ងៃហ្នឹងទេគឺមានជារៀងរាល់ថ្ងៃពេញមួយឆ្នាំប៉ុន្តែគ្រាន់ថាព្រឹត្តិការណ៍សមរិត្រីអង្គរនេះគឺយើងយកទីតាំងមួយគឺទីតាំងដែលយើងឈរនៅចំរានហាលឬក៏ផ្លូវកណ្ដាលនៃប្រាសាទអង្គរវត្តរបស់យើងមិនមែនឈរនៅទីតាំងនេះទេបាទដូចវីដេអូនេះដែលបងប្អូនបានឃើញមិនមែនឈរនៅទីតាំងនេះទេនេះគឺជាមិនមែនជាទិវាសមរិត្រីទេប៉ុន្តែគេអាចទស្សនាព្រឹត្តិការណ៍ទស្សនាពីថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តបានអញ្ចឹងទិវាសមរិត្រីគឺយើងចង់សំដៅទៅលើនៅពេលដែលយើងឈរចំកណ្ដាលរានហាលឬក៏ផ្លូវចូលប្រាសាទអង្គរវត្តចាប់តាំងពីផ្លូវចូលខាងមុខបាននៅរានហាលខាងមុខរហូតទៅដល់ប្រាសាទអង្គរវត្តចំតែម្ដងគឺថ្ងៃនោះឯង3ថ្ងៃនេះឯងគឺយើងអាចមើលបាតុភូតនៃថ្ងៃរះនេះគឺនៅចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តតែម្ដងអញ្ចឹងព្រឹត្តិការណ៍នេះគឺមិនមែនកាត់ឡើងជារៀងរាល់ថ្ងៃដូចថ្ងៃទូទៅទេដូចបងប្អូនបានឃើញមនុស្សគឺនៅណែននៅលើផ្លូវចូលប្រាសាទអង្គរវត្តឬក៏រានហាលហ្នឹងគឺនៅណែនលើហ្នឹងដោយសារនៅពេលដែលយើងឈរនៅកន្លែងហ្នឹងដូចបងប្អូនបានឃើញគឺថ្ងៃរះចំកំពូលតែម្ដងនេះឯងគឺជាព្រឹត្តិការណ៍ពុទ្ធហេតុឬក៏ពុទ្ធហេតុធម្មជាតិមួយដែលពុព្វប្រវត្តិរបស់យើងបានសាងសង់ប្រាសាទហ្នឹងហើយដាក់ចំនៅព្រឹត្តិការណ៍ថ្ងៃទី21 22 23ជារៀងរាល់ខែ3ឬខែមីនាហ្នឹងជាព្រឹត្តិការណ៍សមរិត្រីឬក៏ភាសាអង់គ្លេសយើងនិយាយថា Angkor Equinox សមរិត្រីហើយព្រឹត្តិការណ៍នេះមិនមែនកើតឡើងដោយចៃដន្យទេបាទគឺមានពេលវេលាជាក់លាក់មានការគូសវាសឬក៏ការបង្កើតនៅសំណង់អច្ឆរិយៈដ៏អស្ចារ្យមួយដែលធ្វើឲ្យព្រឹត្តិការណ៍នេះកើតឡើងជារៀងរាល់ឆ្នាំទៀងពេលវេលាបាទការបរិច្ឆេទជាក់លាក់នេះគឺជាអ្វីដែលពុកប្រុសរបស់យើងបានគូសវាសបង្កើតសំណង់ដ៏មាក់មាខាងផ្នែកសាសនាមួយនេះនៅក្នុងចម្ពោះទ្វីបនៅក្នុងទ្វីបអាស៊ីរបស់យើងមានន័យថាកើតឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងតែម្ដងអញ្ចឹងព្រឹត្តិការណ៍បែបនេះមិនមែនមានន័យថាយើងអាចមើលឃើញជារៀងរាល់ខែឬក៏ជារៀងរាល់ថ្ងៃពេញមួយឆ្នាំនោះទេគឺយើងមានពេលវេលាជាក់លាក់មិនត្រឹមតែពេលវេលាជាក់លាក់នោះទេគឺយើងមានម៉ោងជាក់លាក់តាក់ទងជាមួយនឹងព្រះអាទិត្យរះនៅម៉ោងប្រហែលម៉ោងណាគឺមានពេលវេលាជាក់លាក់តាក់ទងជាមួយនឹងព្រឹត្តិការណ៍ធម្មជាតិមួយហ្នឹងអញ្ចឹងមិនថាគេមិនថាយើងនៅពេលដែលយើងដឹងពីព្រឹត្តិការណ៍ឬក៏អភូតហេតុធម្មជាតិមួយកើតឡើងដែលបង្កើតនៅសុភនភាពឬក៏ភាពអស្ចារ្យបូកផ្សំជាមួយនឹងស្នាដៃនៃពុទ្ធបរិសរបស់យើងបែបនេះគឺរឹតតែធ្វើឲ្យយើងមានអារម្មណ៍ស្ញប់ស្ញែងមានអារម្មណ៍អស្ចារ្យទៅលើស្នាដៃហេតុអីបានគាត់នឹកឃើញបង្កើតស្នាដៃនេះឲ្យត្រូវគ្នាស៊ីគ្នាជាមួយនឹងដំណើរគោចរនៃព្រះអាទិត្យចង់បញ្ជាក់បងប្អូនផងដែរដែលតកតងមួយនឹងសមរិត្រីនេះគឺនៅពេលដែលយើងទស្សនាដំបូងគឺយើងទស្សនានៅផ្លូវចូលខាងមុខពេលដែលព្រះអាទិត្យចាប់ផ្ដើមរះកាន់តែខ្ពស់ទៅមានន័យថាព្រះអាទិត្យបញ្ចេញពន្លឺកាន់តែខ្លាំងឡើងដោយបងប្អូនបានឃើញនៅក្នុងរូបភាពនេះគឺយើងធ្វើដំណើរឆ្ពោះទៅមុខទៅមុខទៀតរហូតដល់មុខអង្គរវត្តតែម្ដងជិតដល់ប្រាសាទតែម្ដងគឺយើងឃើញព្រះអាទិត្យបែបនេះមានន័យថាពន្លឺព្រះអាទិត្យចាប់ផ្ដើមបែកពន្លឺអញ្ចឹងនៅពេលដែលបែកពន្លឺគឺ
សមត្ថត្រីឬក៏ពុទ្ធហេតុដ៏អស្ចារ្យមួយនេះចាប់ផ្ដើមបាត់បង់នៅសភនភាពបន្តិចម្ដងដោយសារពន្លឺព្រះអាទិត្យបានចេញចាំងពេញផ្ទៃដីឬក៏ពីពេញវេហាទៅអញ្ចឹងធ្វើឲ្យពន្លឺនៃការចែងចាំងនេះត្រូវបានកាត់បន្ថយនៅភាពអស្ចារ្យឬក៏ភាពស្រស់ស្អាតហ្នឹងបន្តិចម្ដងពិសេសដូចពេលដែលព្រះអាទិត្យរះផុតពីកំពូលប្រាសាទអង្គរវត្តនៅពេលដែលយើងឈរនៅពីលើរានហាហ្នឹងអញ្ចឹងទិដ្ឋភាពបែបហ្នឹងគឺបាត់បង់នៅសភនភាពជាបណ្ដារហូតដល់ព្រះអាទិត្យលិចចង់បញ្ជាក់ផងដែរថាព្រឹត្តិការណ៍សមរិត្រីបងប្អូនគឺព្រះអាទិត្យរះចំកំពូលប្រាសាទអង្គរវត្តហ្នឹងចាប់តាំងពីរះរហូតដល់លិចទៅវិញគឺបើសិនជាយើងចង់មើលថាព្រះអាទិត្យលិចទៅវិញហ្នឹងគឺនៅចំកំពូលប្រាសាទអង្គរវត្តដែរអត់បងប្អូនអាចរងចាំទស្សនានៅពេលដែលថ្ងៃលិចយើងឈរពីទិសខាងកើតទៅគឺយើងនឹងមើលឃើញថាគោចរព្រះអាទិត្យគឺនៅទីតាំងចំកំពូលប្រាសាទអង្គរនឹងដដែលនឹងនេះឯងគឺជាព្រឹត្តិការណ៍មួយដែលយើងឲ្យឈ្មោះថាសមរិត្រីឬក៏ Equinox នេះគឺជាព្រឹត្តិការណ៍ពុទ្ធហេតុដ៏អស្ចារ្យដែលកើតឡើងរវាងធម្មជាតិបូករួមជាមួយនឹងសំណង់ដែលពុព្វបុរសខ្មែរគឺព្រះបាទសូរ្យវរ្ម័នទី2ទ្រង់បានបង្កើតនៅសំណង់អច្ឆរិយមួយនេះហើយបន្សល់ទុកឲ្យយើងរាប់ពាន់ឆ្នាំរហូតមកដល់ពេលឥឡូវនេះធ្វើឲ្យតាំងពីការបង្កើតប្រាសាទអង្គរវត្តនឹងរហូតមកដល់ឥឡូវហ្នឹងគឺនៅតែចងចាំនៅព្រឹត្តិការណ៍មួយនេះជារៀងរាល់ឆ្នាំជារៀងរាល់ខែតរហូតដល់ចំនួនរបស់យើងហើយនឹងតទៅមុខជារាប់ពាន់ឆ្នាំទៀតនៅលើផែនដីរបស់យើងអញ្ចឹងនៅលើពិភពលោកនៅពេលដែលបានដឹងព័ត៌មានបែបនេះដូចបងប្អូនបានឃើញអ្នកដែលមកទស្សនានេះមិនមែនតែជាតិសាសន៍របស់កម្ពុជាមួយទេគឺជំរុញជាតិសាសន៍ទាំងអស់នៅពេលដែលពួកគាត់អាចមកទទួលបាននៅឬក៏ទទួលយកនៅទស្សនវិជ្ជានិងសុខភាពនៃបាតុភូតធម្មជាតិនឹងបូករួមជាមួយនឹងសំណង់អច្ឆរិយៈមួយនេះគឺពួកគាត់តែងតែចំណាយពេលវេលានៅក្នុងការមកចូលរួមទស្សនាដើម្បីផលិតយកនៅទស្សនវិជ្ជាមួយដែលពោពេញទៅដោយសោភ័ណភាពពោពេញទៅដោយភាពអស្ចារ្យហើយរឹតតែកាន់តែអស្ចារ្យថែមទៀតនោះគឺមនុស្សនៅជុំវិញប្រាសាទអង្គរវត្តហ្នឹងបានកំពុងតែត្រង់ត្រាប់ស្រែកហូកញ្ជ្រៀវអើងកងនៅក្នុងការកោតសរសើរនៅសំណង់ដ៏មាសមួយនេះអញ្ចឹងព្រឹត្តិការណ៍មួយនេះគឺមានរយៈកាលមិនយូរទេយើងប្រើពេលថា20ទៅ30នាទីគឺយើងបានឃើញទិដ្ឋភាពដ៏អស្ចារ្យបែបនេះហើយរូបភាពមួយនេះផងដែរគឺមិនមែនជាសមរិត្រីទេដោយសារព្រឹត្តិការណ៍នេះបើទោះបីថាព្រះអាទិត្យយើងមើលទៅឃើញរះចំពីក្រោយប្រាសាទអង្គរវត្តមែនប៉ុន្តែមិនមែនជាទិវាសមរិត្រីទេសមរិត្រីមានន័យថាដូចខ្ញុំជម្រាបខាងដើមតើតែព្រះអាទិត្យរះចំកំពូលប្រាសាទអង្គរវត្តនៅពេលដែលយើងឈរនៅចំរានហាលដូចបងប្អូនបានឃើញមនុស្សជាច្រើនកំពុងប្រឌិតយករូបភាពមួយនេះគឺឈរនៅលើរានហាលតែម្ដងពេលនោះបានយើងហៅព្រឹត្តិការណ៍ថាជាព្រឹត្តិការណ៍សមរិត្រីគឺរះចំកំពូលប្រាសាទអង្គរវត្តនៅពេលដែលយើងឈរនៅលើរានហាលឬក៏ផ្លូវចូលប្រាសាទអង្គរវត្តគឺយើងមើលឃើញបាទអញ្ចឹងអ្វីដែលខ្ញុំជម្រាបជូនគឺសង្ឃឹមថាបងប្អូនបានយល់តាក់ទងជាមួយនឹងហេតុអីបានយើងឲ្យព្រឹត្តិការណ៍ឈ្មោះព្រឹត្តិការណ៍ថាជាទិវាសមរិត្រីនៅពេលណានៅម៉ោងណាហើយនៅពេលដែលយើងចង់ទៅទស្សនាព្រឹត្តិការណ៍សមរិត្រីហ្នឹងបើសិនជាយើងចង់ទៅបានទីតាំងល្អជាប់យកបានន័យថាប្រឌិតយកទីតាំងល្អគឺចន្លោះម៉ោង4បាទម៉ោង4កន្លះម៉ោង5នេះគឺពេញណែនហើយបាទពេញណែននៅលើរានហាលឬក៏ស្ពានចូលប្រាសាទអង្គរវត្តរបស់យើងគឺពេញណែនហើយអញ្ចឹងពេលវេលាដែលល្អគឺចន្លោះម៉ោងនឹងឯងហើយអ្នកខ្លះគាត់យកឧបករណ៍ផ្ទាល់ខ្លួនរបស់គាត់ទៅក្រានអង្គុយបាទឬក៏កៅអីបត់អីចឹងទៅអង្គុយនៅលើហ្នឹងគឺពេលខ្លះយើងត្រូវយកឆាត់ទៅព្រោះនៅក្នុងឡុងពេលហ្នឹងអាចមានភ្លៀងមានអីខ្លះចឹងណាប៉ុន្តែព្រឹត្តិការណ៍សមរិត្រីគឺក្នុងមួយឆ្នាំកើតឡើង2ដងមានន័យថានៅខែ3នឹងម្ដងហើយនៅខែ9នោះម្ដងទៀតគឺនៅថ្ងៃដូចគ្នាគ្រាន់តែថានៅក្នុងខែ3គឺព្រឹត្តិការណ៍អាចនឹងច្បាស់ជាង
ប៉ុន្តែពេលដែលនៅខែ9គឺអត់សូវច្បាស់ជាងដោយសារខែ9វាជារដូវភ្លៀងអញ្ចឹងអាចធ្វើឲ្យពន្លឺនៃព្រះអាទិត្យហ្នឹងគឺអាចនឹងចេញពន្លឺឬក៏មិនចេញពន្លឺកត្តាដោយសារកត្តាធម្មជាតិនៃរដូវវស្សាអញ្ចឹងណាអញ្ចឹងទិវាសម័យរាត្រីវាជាអ្វីមួយដែលយើងចងចាំជារៀងរាល់ខែ3នៅថ្ងៃទី21ដល់ថ្ងៃទី23ប៉ុន្តែការទស្សនាព្រះអាទិត្យរះនៅប្រាសាទអង្គរវត្តគឺមិនមែនតែរយៈពេល3ថ្ងៃនៅក្នុងខែ3នេះទេគឺជារៀងរាល់ថ្ងៃគ្រាន់តែថាទីតាំងនៃការទស្សនាអាចនឹងខុសគ្នាបាទអញ្ចឹងដូចបងប្អូនបានឃើញបាញ់មិញគឺព្រះអាទិត្យរះដែរប៉ុន្តែយើងរះចំកំពូលនៅពេលដែលយើងឈរនៅទីតាំងលើស្រៀនហាលតែបើសិនជាយើងឈរនៅទីតាំងផ្សេងដូចនៅត្រង់កន្លែងនេះណាអ្នកដែលនៅឈរនៅលើរៀនហាលគេមើលឃើញព្រះអាទិត្យនៅចំកំពូលប្រាសាទអង្គរវត្តតែនៅពេលដែលយើងឈរនៅខាងក្រៅវិញព្រះអាទិត្យគឺរះនៅបែបហ្នឹងឯងគឺនៅចំហៀងវិញអញ្ចឹងនេះឯងគឺជាអ្វីដែលអស្ចារ្យដែលមនុស្សភាគច្រើននៅពេលដែលគាត់ស្គាល់គាត់ដឹងអំពីព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះគឺគាត់ទៅចាប់យកទីតាំងដើម្បីបានទៅទស្សនាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះបាទចឹងអរគុណច្រើនបងប្អូនហើយតាមរយៈវីដេអូនេះគឺមានទស្សនវិជ្ជាផ្សេងៗទៀតទាក់ទងមួយនឹងការទស្សនាព្រឹត្តិការណ៍សម័យរាត្រីចឹងបងប្អូនអាចចូលរួមទស្សនា
Ngắt chân lực mắt đi. No, no. I say like this, they give us the I look on other, I got some to explain how we got here like that. And I am Muslim, but I am not, how do you say, 16. Very, a group from Muslim country. They told me about it. I listen. I think I can do something. Yeah. So, So the reason, yeah, that's it. So they did not build it. Stop. trắng phiêu có đặt bàn tức là to sẽ to cho mùi này thì vì sao mà được rồi